មបិណ្ឌព្រះគុណថ្លៃសូមនិមន្តប្រទេសនាអង្គនៅគ្រូពុនបរិស័ន្តដែលជាប់ខាត់ដោយមហាអើយកូនមានបញ្ញាព្រះកណ្ណេទីនេះអងសូមអនុមោទនាស្រាប់ព្រះធម៌ទេសនាអនុមោទនាសូមអនុមោទនាអ្នកមូទស្សភគវតោរហតោសម្មាសម្ពុទ្ធស្សអ្នកមូទស្សភគវតោរហតោសម្មាសម្ពុទ្ធស្សនមោទស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមថោរតនតយសតូលព្រះបង្គំខ្ញុំបកណ្ណចាស់សុំលើកំបងកងអញ្ជលីគ្រប់និងនមស្ការចំពោះព្រះបច្ចុប្បន្ននៃបត្រៃរតគឺពុទ្ធរត1ធម្មរត1និងសង្ឃរត1ដោយសេចក្តីគិរវៈចេះថ្លាដ៏គង់គង់ឧត្តមឧត្តមប្រសើរបំផុតក្នុងលោកសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាទុសព្វប្រុសប្រុសស្រីបាត់ចុះណាប៉ុណ្្នឹងស្រាប់បានចាក់ដើមទានប្រធានអ្នកប្រាំបន្ទល់ដែលឡែកនេះពលីឱកាសថ្ងៃនេះគឺស្ថិតក្នុងសង្គមក្រុមព្រះសាបុតិតាប្រុសស្រីនៃលោកដួងវិញ្ញាណខណ្ឌនៃសពឧបាសិកាកុញសុនជាប្រធានដែលបុត្រធីតាប្រុសស្រីទាំងបុត្រភាសាបុត្របង្កើតចៅភាសាចៅបង្កើតទាំងអស់បានស្រុកស្រួលមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមនិងប្រុកប្រព្រឹត្តធ្វើនៅកិច្ចកម្មវិធីបុណ្យមួយដែលយើងឲ្យឈ្មោះហៅថាពិធីបុណ្យគម្រប់ខួប7ថ្ងៃឬពិធីបុណ្យសង្កតាតេកណានុពទានដើម្បីឧទ្ទិសដល់កងការមហាកុសលទាំងអស់នេះជូនដល់បុព្វការីជននៃលោកអ្នកមានគុណមានឧបាសិកាកុញសិនជាប្រធានចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យមានដូចរីនាមនៅក្នុងប្រូក្រាមនេះស្រាប់មានអ្នកស្រីយូនស្រៀងនិងលោកអានហៀព្រមទាំងបុត្រអ្នកស្រីយូនធៀងនិងលោកណាម៉ៅព្រមទាំងបុត្រលោកយូនឆាងនិងអ្នកស្រីយឿនជឿនចេកព្រមទាំងបុត្រអ្នកស្រីយូនសម្បូរនិងលោកអោមដេនព្រមទាំងបុត្រលោកយូនយ៉ងនិងអ្នកស្រីខែមយ៉ិបយ៉ិបអញ្ចឹងហ៎ខែមយ៉ិបមកណាខែមយ៉ិបមកដោយកម្មវិធីបុណ្យប្រព្រឹត្តទៅនៅថ្ងៃច័ន្ទ5កើតខែស្រាបឆ្នាំវកអត្តសកពុទ្ធសករាជ2560តម្រូវត្រូវនៅថ្ងៃទី8ខែសីហាឆ្នាំ2016កម្មវិធីបុណ្យប្រព្រឹត្តទៅនៅនគរឋាននៃសពផ្ទាល់ស្ថិតនៅភូមិសំរោងឃុំក្បឿងរាយស្រុកកាជ្រៀចខេត្តព្រៃវែងដល់ថ្ងៃញាតិញោមយើងបានដឹងដំណឹងលឺនឹងជ្រាបគ្រប់គ្នាអស់ហើយឥឡូវយើងស្ដាប់ពធទេសនាថាថ្ងៃនេះដោយសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃឧបាសិកាកុយសុនជាប្រធានដោយបុត្រធីតាប្រុសស្រីទាំងបុត្រភាសាបុត្របង្កើតចៅភាសាចៅបង្កើតញាតិមិត្តជិតខាងបងប្អូនកូនចៅទាំងអស់ណាបានលះបង់ហេរញ្ញៈលុយកាក់ប្រកាសនៅពេលវេលាដ៏មានតម្លៃដើម្បីប្រុកនិងប្រព្រឹត្តធ្វើកិច្ចកម្មវិធីបុណ្យថ្ងៃនេះក្នុងគោលបំណងដើម្បីឧទ្ទិសដល់កងការមហាកុសលទាំងអស់នេះ
ជូនដល់អ្នកម្ដាយជូនដល់ជីដូនដែលលោកបានអនិច្ចកម្មពីលោកនេះទៅកាន់ប្រាក់លោកខាងមុខហើយកម្មវិធីបន់យើងថ្ងៃនេះតាមពិតថ្មត្រូវផ្លិចបាត់ហ្នឹងមិញបងវាទើសកាលអីជិះមកដល់ផ្លូវបំបែកប្រធាននេះមកតាមពិតញោមចាថាមកពីពេញព្រមមកពិតមកពីកញ្ចេះវិញទេតទេសនាគេព្រឹកមិញនៅកញ្ចេះបកម្មវិធីបន់ស្រោចស្រពសកលនវរីបចៅអតីកាវត្តសសវិហារធំសសរ100ឲ្យឡើងជាអនុគុណស្រុកសម្បូរណែទេសនាចប់វាទើសកាលដែរដូចបងចង់ឲ្យនៅឆាន់ចង្ហាន់អីហ្នឹងគេរៀបចំឲ្យអស់ហើយទេសចប់ដូចមិនចង់ឆាន់ណាចង់និមន្តមកវត្តវិញពីព្រោះមានកិច្ចធរៈនៅកន្លែងនេះទៀតណាអញ្ចឹងតែងចង្ហាន់បាយមកប្រអប់នៅទីរួមខេត្តហ្នឹងឆាន់បដាលើឡានហ្នឹងមកបដាដល់មកដល់ផ្លូវបែកប្រធាននេះក៏ដូចនៅមិនសក់ទៀតតបើងអាសភៅប៉ុននឹងមើលឃើញអូតកងថ្ងៃនេះអញដូចមានទទួលប៉ុនគេនៅកជ្រៀចមករោងទៀតបាទដល់អញ្ចឹងទូរស័ព្ទបើងមើល012អស់ថ្មលុតបាត់ទៀតអូម្ចាស់ប៉ុនចុចមកអត់ចូលហ្នឹងតាមស្រួលថាឯងចោលប៉ុនគេថាចេះថាចោះហ្នឹងផ្អើលពេញដីទៀតហ៎ពួកយាយយាយនឹងចូលចិត្តណាស់អានិយាយដើមលោកហ្នឹងអូអញ្ចឹងមកដល់សាសួងនេះខំប្រឹងបោះឈប់មើលដើររស់សួរមើលអាដុយច្រើនដោតក្នុងឡានបញ្ចូលកើតហ្នឹងសួរគេទៅតែញ៉ាដុយដោតបញ្ចូលហ្នឹងបានបញ្ចូលថ្មទៅបើកវាវិញមកទេមកញោមអាចារ្យសួរញោមអាចារ្យបច្ចៈថ្ងៃហ្នឹងមានប៉ុនមែនអីគាត់ថាហ្នឹងហើយប៉ុនគ្រូមុនមកអូថាមុនដល់ណាហើយអាមថាដល់សួងហើយអូណាអញ្ចឹងជិះពីសួងមកប្រហែលជា20នាទីជាងណាកន្លះម៉ោងជាងដល់នេះបងណាវាអត់ស្ទះផងបើកតែម្នាក់ឯងលើផ្លូវណាអញ្ចឹងលឿនបន្តិចហើយចិត្តតែផ្ដាំញាតញោមដែរបងណាកងតខ្សែក្បែរវត្តលង្កាបើឡើងជាង58កម.ប៉ិនបោហុសដល់8នឹងវត្តពពុទ្ធដែលសំកសលបើឡានមិញនឹងអត់មាន8ទេជាង100បងជាង100រហូតហ្នឹងហើយបងឥឡូវយើងចូលដល់កិច្ចពិធីរបស់យើងនេះបងសង្រួមអិយាប័តដើម្បីស្ដាប់ពធហើយស្ងាត់ទាំងអស់គ្នាព្រោះមិនវែងទៀតទេព្រោះខ្លីទេមិនជាវែងអីប្រមាណទេបងប្រហែលជាចិត្ត1ម៉ោងអីចប់ណាសំរុំឥឡូវបច្ចៈញាតញោមណាកម្មវិធីបុណ្យគម្រប់ខួប7ថ្ងៃ100ថ្ងៃញាតញោមស្ដាប់អូយស្ដាប់រាល់ថ្ងៃណាបុណ្យភាកច្រើនតគម្រប់ខួប7ថ្ងៃ100ថ្ងៃ7ថ្ងៃ100ថ្ងៃមួយថ្ងៃដើរចង់2 3រោគនោះមែនមែនយេអូណាបនស្ដាប់រាល់ថ្ងៃបោះធ7ថ្ងៃសង្កតាតកណានុគតិនអីស្ដាប់រាល់ថ្ងៃប៉ិនដឹងថាចាំបានប្រមាណទេណាបោះបើអាត្មាចេះគិតដែរដល់បនញឹកពេកទៅអាអត់សូវមានបនថាបន្ទោសដូចមិនសូវមានបនសោះអញ2ខែដូចមិនទាន់បានស្ដាប់លោកទេម្ដងផងបោះដល់ពេលញឹកពេកទៅយីចុកក៏បនអីបនម៉េះវ៉ៃអញដូចរហូតលោកសូវលោកអង្គអីទៅបនសឹងតែមិនទាន់នេះចេះទៀតបោះតែអញ្ចឹងបើអាត្មាចេះសម្គាល់ញាតញោមស្ដាប់ពធទេសនាក្រែមួយដូចមិនសូវអីទេបើក្រែ10ភាគច្រើននៅពេញបើប៉ុនប្រសង់ផងភាគច្រើនចាប់ពីក្រែ5ក្រែ10ឡើងឲ្យតលោកធ្វើមិនសូវក្រែមួយទេអូហើយក្រែ10ក្រែ20អីឡើងហើយបើឲ្យសម័យព្រះមានតែត្រឹមក្រែ5ក្រែ3ទេអូហើយលោកទេសច្រើនអង្គពេកទៅចាប់ក្បាលមេក្រូឡើងដបងសូមអនុមោទនាសាធុកសាធុកបងអោលោកអង្គថ្មីមកទៀតចាប់ដើមដវងអនុមោទនាទៀតចប់ឡើងអនុមោទនាទៀតហោតា50អង្គបើចាប់ដើមក្បាលដវងមួយអង្គអនុមោទនា3សាបោះក្រោយឡើងពេលចប់ធរទេសរៈ3សាទៀតចុះយើងមិនបាច់និយាយអកដាលទេបោះ3គុណនឹង50 6គុណនឹង50ឃើញណាញោមបោះឃើញប្រមាណប្រហែលជា2 300សាណាបោះក៏សាធុកដល់សាធុកញឹកពេកទៅនិយាយខ្លះដូចយើងធុញគាត់ដែរអាត្មាចេះសង្កល់មើល
ពីតវងសូមអនុមោទនាសាធុគលើកដៃត្រង់ចាបាទដល់យូរទៅអាខ្នងក៏ព្រោះអោនតាគៀកក៏ព្រោះអែនទៅដល់លោកសូមអនុមោទនាសាជាណាអាដៃគាត់ហ្នឹងមិនឡើងលើទៀតណាបាទអនុមោទនាជះមកក្រោយនេះបាទដល់ច្រើនពេកដូចខ្ជិលយកជះចោលខ្លះណានិយាយណាបាទបន់លោកបន់ពេកហើយតិចតិចអនុមោទនាវាច្រើនអង្គមិនមែនតែមួយអង្គណាបាទណ៎ដល់ច្រើនអង្គទៅដាក់ដៃមកភៀងមកខាងណាស្មើឃើញអញ្ចឹងមែនណ៎ដាក់ដៃមកភៀងមកខាងខ្ជិលណ៎ចង់មានន័យទៅច្រើនពេកទៅខ្ជិលទទួលមួយថ្ងៃបាទណ៎ដល់លោបច្ចៈណាញោមបន់នឹងវាមិនចេះគ្រប់ទេមិនខុសពីយើងហូបបាយណ៎ហូបពេញមួយជីវិតណ៎អត់ចេះឆ្អែតសោះណ៎រងថ្ងៃណាឆ្អែតដូចគ្មានឆ្អែតបានមួយផ្លែតមែនទេញោមបាទដូចរដាក់ឲ្យគ្រប់មិនគ្រប់សោះណ៎ពេញមួយជីវិតយ៉ាងណាបន់កុសលដែលយើងបំពេញដែលយើងចម្រើនណាអ្នកបំពេញបុណ្យសន្សំបុណ្យដូចថ្មធ្លាប់បច្ចៈអញ្ចឹងក៏មិនចែកដោយបុណ្យកុសលដូចគ្នាខំចម្រើនបងមួយថ្ងៃនឹងស្រឡាញ់បុណ្យបំពេញបុណ្យអូយាយស្រុកស្រែនឹងថ្មឃើញសស័កសស្រាំបងណាថ្ងៃសិលថ្ងៃពេញបោឡើងនឹងតម្រង់ជួរគ្នាយួរស័កចូលវត្តណាគោរពប្រតិបត្តិអោនសំពះក្រាបសំពះនមស្ការចំពោះព្រះរតនត្រ័យណាយកបរតនត្រ័យទាំង3នឹងជាទីពឹងទីរលឹកជាសរណៈដ៏ប្រសើរស្មើដល់ជីវិតស្រឡាញ់ណាស់បនគោរពណាស់បនបំពេញណាស់បនធ្វើបនឲ្យទៀនបំពេញព្រំចរិយាធម៌នឹងរាល់ថ្ងៃមិនដែលចេះនឿយណាយនឹងសក្តីល្អដែលយើងបំពេញទោះបីឈឺជាក្តៅរងាយ៉ាងណានៅតែស្កាត់រកវត្តនៅតែស្កាត់រកលោកទេនៅតែស្កាត់រកបនកុសលណាយើងអ្នកស្រែនេះណាស្រឡាញ់បនបំពេញបនស្មោះនឹងបនណាចឹងបាទយើងវានៅសុខបើទោះបីជាទ្រពយើងមិនមានច្រើនប៉ុន្តែយើងរស់នៅសុខមែនទេរស់នៅសុខស្រួលណាស់មិនដែលចេះខ្វាយខ្វល់រឿងអីសោះបាទមានអំបិលក៏ហូបឆ្ងាញ់មានប្រហុកក៏ហូបឆ្ងាញ់ណាមានរបស់ល្អក៏ហូបឆ្ងាញ់អាមិនល្អក៏ហូបឆ្ងាញ់មកល្មមក៏ឆ្ងាញ់ព្រោះយើងអត់មានជាប់ចម្ពាក់ខ្វាយខ្វល់ចិត្តរឿងអីសោះណាខ្វាយខ្វល់ចិត្តរឿងអីសោះណាអត់មានភ័យព្រួយខ្លាចព្រោះទ្រពដែលបានមកណាគ្រឿងឧបភោគបរិភោគដែលយើងបានមកដោយកັບកេងប្រវាញ់លោកលួចឆក់អ្នកដតីអត់ទេណាគឺយើងរកបានដោយសមាជីវោការចិញ្ចឹមជីវិតត្រូវណាការងារត្រូវសមាកម្មន្តោណាម្ល៉ោះហើយយើងយកមកហូបឆ្ងាញ់ណាទោះបីជាអំបិលក៏យើងហូបឆ្ងាញ់ក៏មានជាតិណាហើយយើងកើតមកក្នុងតកូលក្រលំបាកលំមប៉ុណ្ណេះតែយើងរស់នៅជួបជុំណាមានបងមានប្អូនមានកូនមានចៅជុំគ្នាល្អណាដោយសារយើងមានបុណ្យមែនទេញោមបើអត់មានបុណ្យអត់បានមកជួបជុំគ្នាចឹងទេអត់បានមកកើតកជ្រៀចអីយាយបានតាល្អតាបានយាយល្អបានកូនល្អបានចៅល្អចេះទេអត់ទេបងណាអ្នកកើតមកក្រខ្សត់អត់ឃ្លានលំបាកតោកយ៉ាវេទនាជាងយើងកើតមកខ្វាក់កើតមកខ្វិនជ្រាបពីការកងងដៃកងងជើងដោយសារអីណាដោយសារខ្វាក់បុណ្យណាហ្នឹងមួយចំណែកយើងឃើញស្រាប់ណាំបាច់ចាំតែមើលឋានរុកឋានប៉ែតឯណាឆ្ងាយទេអ្នកខ្លះកើតមកខ្លួនជាមនុស្សប៉ុន្តែរស់នៅព្រៀបហាក់បីដូចជាសត្វតិរិឆានលើកដៃសុំទានតាមសញ្ញាផ្ទះអ្នកដតីអ្នកខ្លះដើររើសរបស់តាមគំនរសម្រាមយកមកហូបដើម្បីចិញ្ចឹមជីវិតណាឃើញទេណាអាហ្នឹងដោយសារអីដោយសារខ្វះបុណ្យអ្នកខ្លះទៀតមិនក្រទេញោមអូនិយាយពីទ្រពអត់ក្រទេកើតមកក្នុងតកូលនាមម៉ឺនកហបតីមន្ត្រីរាជការអ្នកមានមុខមាត់អ្វីក៏មានបើនិយាយពីទ្រព
ណាផ្ទះក៏ធំតនំខ្ពស់លុយក៏មិនខ្វះណាទ្រព្យសម្បត្តិមិនខ្វះរបស់ហូបចុកនិយាយពីឆ្ងាញ់ឆ្ងាញ់ប៉ុន្តែខ្វះបន់ស៊ីមិនកើតបងណាអតិហោតបានសាច់មកពេលគេថាឯងវាឡើងជាតិអាស៊ីតស៊ីមិនបានអូណាដល់បានណាបង្អែមមកផ្លែឈើមកឆ្ងាញ់ឆ្ងាញ់ទឹកផ្លែឈើបង្អែមអីទិញមកដាក់ពេញពេញទូប្រពន្ធកូនគេទិញយកមកឲ្យអញស៊ីមិនកើតរបស់ផ្អែមគេថាអញទឹកនោមផ្អែមគេឲ្យតមផ្អែមឃើញហ៎ណាវាខ្វះបន់មានរបស់ហើយស៊ីមិនកើតទៀតបងណាខ្វះបន់ណាអ្នកខ្លះមិនឈឺអារបស់តមនឹងចំណៃទេបងប៉ិនអាសុកសុកសុកសឹកអាថ្ងៃមានរបស់ឆ្ងាញ់កូនគេមកពីម្ពិចស្រាប់ឯងនេះពកកលេបមិនចូលបងអត់ទៀតឆ្នាំនឹងចាំឆ្នាំក្រោយទៀតមួយឆ្នាំបានតែម្ដងផងបងណានឹងខ្វះបន់ឃើញទេខ្ញុំណាមានរបស់ហើយហូបបានទៀតអ្នកខ្លះខ្វះទាំងរបស់ណាណាខ្វះទាំងការហូបចុកអ្នកខ្វះទាំងការរស់នៅពិបាកតោកយៈវេទនាណាវិច័យដាច់ដាច់ពីគ្នាខុសខុសពីគ្នាអញ្ចឹងអ្នកខ្លះមានទ្រព្យប្រើទ្រព្យបង្កើតអ្នកខ្លះមិនមានទ្រព្យហើយក្រខ្សត់អត់ក្លៀនពិបាកតោកយៈវេទនាហើយមិនពេញលក្ខណៈទៀតអូណាដោយសារខ្វះនៅសេចក្តីល្អដែលបានសន្សំពីអតីតយកមកប្រើបច្ចុប្បន្ននេះវាខ្វះអូខ្វះនឹងហើយម្លោះហើយបានជាអ្នកខ្លះគាត់ថាដូចគុណបើថាមិនប្រឹងមិនមែនទេកណាតម៉ោង4ចិត្តភ្លឺកណាងើបទាំងប្រៃទាំងប្រពន្ធក៏ចេញបាត់បាត់ទៅផ្ទះប្រឹងប្រែងរោស៊ីលីសៃរែកពុនខំអូយខំប៉ុណ្ណឹងទៅរកអង្គស្រកឆ្នាំគ្រប់បើណាបើថាអ្នកខ្លះខ្ជិលម៉ោង8ម៉ោង9ឯដេកអាំងថ្ងៃឯបានងើបអានឹងថាវាសំក្របើកណាប្រឹងតាំងពីក្មេងទល់គ្នាចំណាស់នេះនៅទៅរកសពុតដដប់ខ្លួនមកសម្រាប់គ្មានហើយធ្លាប់ឃើញមនុស្សចឹងមានទេខ្ញុំមានទេមានអូមកខ្លប់ឃើញអ្នកខ្លះប្រឹងណាខ្ញុំមិនមែនគាត់មិនប្រឹងទេប្រឹងណាប៉ុន្តែប្រឹងយ៉ាងម៉េចក៏ដូចទៅមិនរួចខ្វះបន់ហ្នឹងមកថាខ្វះបន់អ្នកខ្លះគេដូចអត់ប្រឹងសោះដាក់ទៅធូរញោមដាក់ស្អីក៏ត្រូវដាក់អីក៏ត្រូវធ្វើអីក៏បានធ្វើអីក៏បានប្រកបដោយធម៌ណាតែអ្នកបំរើក្នុងផ្ទះហ្នឹងក៏ដូចចិត្តជាណាសត្វធាតក្នុងផ្ទះហ្នឹងក៏ដូចល្អមិនដែលចេះផ្ដាល់ទុកទោសអាខ្លះសំបីតែសត្វក៏ផ្ដាល់ទុកឲ្យសក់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 ថាយកឆ្កែមកចិញ្ចឹមក្រើនបានប្រការព្រោះយុកយុកវាមិនព្រោះវាមិនចេះមាត់ចេះកោវាទៅខំគេសងគេអស់រាប់ម៉ឺនទៀតឃើញទេសំបីតែសត្វធាតក៏មិនផ្ដាល់សក់ឲ្យយើងណាហើយរោស៊ីដាក់អីក៏ខាតដាក់អីក៏មិនចំណេញដាក់អីក៏មិនកើតអានឹងខ្វះបន់មកថាខ្វះបន់ខ្វះសំភាយពីមុនមកណាញោមពិចារណាប៉ុណ្ណេះចុះយើងកើតជាមនុស្សដូចគេដែរណាហើយមានដៃ2ជើង2ដូចគ្នាបងហើយបើនិយាយពីប្រកែកនេះមានតែមួយដូចគ្នាបងប៉ិនគ្នាទៀតបងណាប៉ិនបើរៀនសូត្រវិញគេដូចមិនសូវប្រឹងអីសោះប៉ិនគេដាក់អីចាំនឹងឯងនឹងទិញផងរៀនផងមើលផងសូត្រផងនោះតែមិនចាំដូចគុណអើយកាលណាភកវៈតោភកវៈតោនឹង7 8ត្រឡប់នោះដឹងរហូតតោឯណាឃើញណាហ្នឹងហើយបើយ៉ាងកាញ់វិញនៅតែកតាំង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 នៅវាន់ត្រឹមកតាំងនឹងអត់ទៅចង្អេរកើតហ្នឹងហើយវាហោកន្លែងចប់មិនឃើញរៀនអីក៏វាមិនចេះរៀនអីក៏មិនចាំខ្វះបន់ខ្វះសំភីខ្វះឧបនិស្ស័យដែលយើងសន្សំមកណាឧបនិស្ស័យហ្នឹងប្រែមកតែធ្លាប់បងអាវ័យដែលយើងធ្លាប់សន្សំពីអតីតយកមកប្រើបច្ចុប្បន្ននេះណាយើងសន្សំមកបានល្អសន្សំពូជអីវាចេញពូជហ្នឹងមកតែសន្សំបញ្ញាបច្ចុប្បន្នចម្រើនដោយបញ្ញាញោមឃើញបងអ្នកខ្លះល្ងងអ្នកខ្លះចេះអ្នកខ្លះខ្លៅអ្នកខ្លះបណ្ឌិតដោយសារអីអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះសអ្នកខ្លះខ្មៅអ្នកខ្លះល្អអ្នកខ្លះក្រអ្នកខ្លះខ្ពស់អ្នកខ្លះទាបអ្នកខ្លះពេញលក្ខណៈអ្នកខ្លះមិនពេញលក្ខណៈវាសិតតែសន្សំពូជមកវាខុសគ្នាវាអត់ដូចគ្នាណា
ចឹងយើងកំតោចចិត្តនឹងប៉ុនហើយកំតោចចិត្តនឹងខ្លួនឯងបងអ្នកខ្លះរស់ស៊ីម្លើងខឹងប៉ុនទៀតខឹងពីឯងក៏ប៉ុនក៏ធ្វើអាប្រឹងក៏ប្រឹងប៉ុនដូចប៉ុនមិនជួយនៅតែក្របងណាហ្នឹងហើយមុននឹងបន្ទោសខ្លួនឯងមុននឹងបន្ទោសប៉ុនអអអាត្មាលើករឿងឧទាហរណ៍មួយញោមស្ដាប់រឿងកតិលោកណាប៉ុន្តែរឿងហ្នឹងគួរយើងពិចារណាពាក់ព័ន្ធនឹងរឿងខ្វះប៉ុននឹងមានប៉ុនដោយអាត្មាបញ្ជាក់អ្នកខ្វះប៉ុនប្រឹងអាម៉េចក៏ដូរមិនឡើងអអអ្នកមានប៉ុនគេដូរមិនសូវប្រឹងណាដាក់អីត្រូវដាក់អីត្រូវណាទាំងមនុស្សទាំងសត្វទាំងទេវតាតាមថែរក្សាឲ្យពរឲ្យជ័យជានិច្ចទៅណាមកណាគេស្រឡាញ់គេអាណិតសម្បូរញាតមិត្តគ្រប់ទិសទីណាសំភាយរបស់គេគេសន្សំមកអញ្ចឹងអអមកលើករឿងឧទាហរណ៍សភុគតិលោកក្នុងសភុគតិលោកភាគទី6ណាក្នុងសភុបារាំងសេះហើយសំឡងចេញមកជាសភុគតិលោកជប៉ុនជួយបោះពុំមុននឹងបន្ទោសខ្លួនឯងយើងត្រូវយល់ពីការមានប៉ុននិងខ្វះប៉ុនបើយល់ពីអបនិស័យដែលយើងធ្លាប់បានសន្សំមកណាអតីតៈរួមផ្សំជាមួយនឹងផលបច្ចុប្បន្ននេះបើដែលនាំឲ្យសុខឲ្យចម្រើនហ្នឹងអតីតៈគូផ្សំជាមួយបច្ចុប្បន្ននឹងផលវាមិនមែនបន្ទោសតែផលពីអតីតៈទាំងអស់ទេវាត្រូវគូផ្សំជាមួយបច្ចុប្បន្ននឹងផងដែរណាជួនកាលផលពីអតីតៈវាមានហើយប៉ុន្តែបច្ចុប្បន្ននេះយើងវាអត់ប្រឹងក៏នៅតែមិនមានក៏នៅតែមិនសុខមិនចម្រើនអាហ្នឹងអញ្ចឹងណាផលវាមានហើយប៉ុន្តែយើងនឹងវាប្រឹងផងអាហ្នឹងអញ្ចឹងណាបច្ចុប្បន្ននេះគូផ្សំផងបានសុខចម្រើនទៅកើតនិយាយរឿងបរោះពីរអ្នកជាសម្លាញ់នឹងគ្នានៅជាមួយគ្នាតាំងពីក្មេងមកខ្ញុំបងដល់តែពេញវ័យវត្តនីការកំឡោះឡើងកាលណាតដឹងភរិយាបើមិនតរឲ្យណាឆ្ងាយយកផ្ទះទល់មុខគ្នានឹងទៀតប៉ិនក្រាន់ថាស្ត្រីម្នាក់ជាស្ត្រីគ្រប់លក្ខម្នាក់ទៀតខាតលក្ខអូហើយបរោះម្នាក់ទៅយកចំប្រពន្ធខាតលក្ខណាដល់បានប្រពន្ធទាំងពីរនឹងមកមួយគ្រប់លក្ខមួយខាតលក្ខណាខ្ញុំស្ដាប់ឲ្យតាន់អូអានឹងបច្ចុប្បន្នណាអោហើយផលពីអតីតៈទាំងពីរអ្នកនឹងសំមកយ៉ាងម៉េចមិនទាន់បញ្ជាក់ឯងអោណាបច្ចុប្បន្ននេះម្នាក់ខុសបាត់ហើយយកប្រពន្ធខាតលក្ខអោហើយដូចពាក្យចាស់ក្រំង້ອຍលោកថាម៉េចប្រពន្ធនឹងប្តីធំស្រេចលើស្រីគប់គង់កិរិយាឆ្លុះហើយច្រើនខ្សត់ស្រីអត់លក្ខណាប្តីខ្ជិលរសាក៏ព្រោះរឹកប្រពន្ធបោះតាប្រពន្ធអត់កើតឲ្យចប់អស់ញោមបោះចង់ប្តីនឹងរៀនដល់បណ្ឌិតអុកញ៉ាទៀតក៏នៅតែលាយដែរអោតាននេះញោមណាសំខាន់ប្រពន្ធនឹងអ្នកຕົកអ្នកដាក់ហ្នឹងហើយហើយបើសិនប្រពន្ធមិនកើតទេទីអត់តែប្តីរមមកចំណូលបានត្រឹមមួយល្អីស៊ីស៊ី12ល្អីទៅមិនរួចវានៅតែក្រនៅតែមិនសុខមិនចម្រើនណាអញ្ចឹងម្នាក់បានប្រពន្ធគ្រប់លក្ខម្នាក់បានខាតលក្ខនិយាយកាត់សេចក្តីនៃរូតមកដល់ពេលការរួចរស់នៅជាមួយគ្នាអ្នកបានប្រពន្ធគ្រប់លក្ខនេះរស់ស៊ីអីក៏ចេះតែឡើងចេះតែមានចេះតែបានចេះតែសុខចេះតែចម្រើនឯអ្នកបានប្រពន្ធខាតលក្ខនេះក្ររតខោមកប៉ុណ្ណាស់បាត់ខ្លួនចង់បានអឯតិចតិចទៅរសម្លាញ់តិចតិចទៅរសម្លាញ់អាអ្នកបានប្រពន្ធគ្រប់លក្ខនេះមិនត្រឹមតែគ្រប់លក្ខចេះຕົកចេះដាក់ចេះរៀបចេះចំទេវាគ្រប់មកចប់ចេះដឹកនាំខាងស្វាមីខាងខ្លួននឹងគោរពប្រតិបត្តិម្ដាយឪពុកចាស់ទុំចាស់ប្រតិជាចេះដឹកនាំប្តីដឹកនាំម្ដាយឪពុកចូលវត្តសន្សំសេចក្តីល្អណ៎ដល់អញ្ចឹងរុក្ខទេវតាកើតសេចក្តីអាណិតស្រឡាញ់គ្រួសារនឹងថ្មីថ្មោងក្មេងៗមែនតែចេះគោរពប្រតិបត្តិម៉ែឪចេះគោរពប្រតិបត្តិចាស់ប្រតិជាចេះគោរពលោកអ្នកត្រង់សិលមានប្រសងមានយាយតាអ្នករសាសិលជាដើមណ៎ទេវតាគេមើលយើងរាល់ថ្ងៃញោមបងណ៎គេឲ្យពោជ័យយើងរាល់ថ្ងៃបងប៉ុន្តែហេតុអីបានឥឡូវនេះទេវតាមិនសូវឲ្យពោមកពីមនុស្សវាមិនសូវត្រង់
បើយើងត្រង់នឹងគ្នាយើងល្អគេឲ្យពរយើងរាល់ថ្ងៃហើយឥឡូវនេះមិនគេឲ្យពរបើសំបីតាផ្ទះគេមកឲ្យគេនៅផងកាប់ខ្ទេចគ្រីអស់ព្រៃឈើបាទតាព្រៃមុខផ្ទះចង់ຕົកទៀតអូណាពួកព្រៃតាមដើមឈើហ្នឹងមានរុក្ខទេវតាគេនៅណាកាប់ហើយអាតូចតូចຕົកគេដុតចោលទៀតអូណាហើយដល់ទេវតាមកផ្ទះនៅមិនបានក្តៅកហល់កហាយបាទយើងដេកសក់ក្តៅគ្រប់គ្នាហ្នឹងថ្ងៃថ្ងៃបក់ផ្លិតហើយនៅតែមិនត្រជាក់ទៀតមែនទេទេវតាក្តៅដល់យើងអានេះមនុស្សមិនសក់អាហ្នឹងអញ្ចឹងយើងមិនឲ្យគេសក់គេក៏មិនឲ្យយើងសក់យើងគ្មានគុណធម៌ក៏គេមិនថែរក្សាយើងគេមិនឲ្យពោជ័យយើងអាហ្នឹងអញ្ចឹងណាពីមុនមនុស្សវាត្រង់នឹងគ្នាណាស្រឡាញ់គ្នាដូចបងដូចប្អូនបង្កើតអត់ដែលចេះប្រកាន់បាក់ប្រកាន់ពួកប្រកាន់គ្រួសារនេះគ្រួសារនោះទេមានរបស់អីចេះចែករំលែកគ្នារស់ជុំគ្នារស់ជាសុខចេះរស់នៅជាក្រុមឥឡូវអត់ទេរស់នៅរៀងខ្លួនអត់មានអ្នកណារស់នៅជាក្រុមទៀតទេណាម្ល៉េះហើយមនុស្សចេះតែកັບកេងបំបត្តិកៃលោកលួចឆក់កັບកេងប្រវាញ់គ្នាណាមិនត្រង់នឹងគ្នាណាដោយសារអត់ត្រង់បានវាចេះតែបង្ហាញប្រាប់គេថាដើម្បីឲ្យគេជឿជាក់លើខ្លួនណាអាឆ្នាំងដុតពោតដុតបដើគេកាប់ដើមពោត3ដើមយកមកបិឈរក្បែរឆ្នាំងនឹងចង់បង្ហាញថាពោតនឹងវាចេញពីដើមនឹងធម្មជាតិអូណាបង្ហាញប្រាប់គេថានឹងធម្មជាតិណាសតសតណាអត់ដាក់ថ្នាំឃើញទេណាបើមនុស្សវាត្រង់នឹងគ្នាអត់ចាំបាច់បង្ហាញគេអញ្ចឹងទេមែនទេអត់ចាំបាច់ធ្វើបង្ហាញគេទេបើមនុស្សត្រង់ដូចពីមុនហើយចាស់ចាស់ពីដើមមានដែរចេះបង្ហាញគេប្រាប់ដើរអួតប្រាប់គេតណែខ្ញុំអានឹងស្មើនឹងដើរប្រាប់គេតខ្ញុំវាល្អខ្ញុំវាចេះអូណាហើយបើយើងត្រង់ដល់មកបាច់ចាំដើរបង្ហាញគេដឹងថាយើងល្អហើយបាទណាសេចក្តីល្អដូចគ្នាដែរញោមធ្វើញោមដឹងដល់ខ្លួនឯងមិនចាំបាច់អ្នកដតីគេមើលឃើញឬក៏មិនចាំបាច់ប្រាប់អ្នកដតីឲ្យគេដឹងថាយើងធ្វើល្អទេសេចក្តីល្អកើតចេញពីក្នុងចិត្តរបស់យើងនេះអានឹងអញ្ចឹងណានិយាយរឿងយើងនេះបងណាបច្ចៈដល់លកាហើយណាមួយគ្រប់លក្ខនោះគេចេះគោរពប្រតិបត្តិម្ដាយឪពុកមាតាបិតារស៊ីចេះតកកទេវតារឹតតកើតសេចក្តីអាណិតស្រឡាញ់ណាកើតសេចក្តីអាណិតស្រឡាញ់ហើយគេធ្វើភូមិទេវតាណាណាភូមិទេវតាគេហឋានរបស់គេនឹងមានណារៀនទេវតាដាក់ឲ្យសែនសពសាតកាឲ្យទឹះកសលផលបនជូនទេវតារៀងរាល់ថ្ងៃអញ្ចឹងណាទេវតាកើតសេចក្តីអាណិតណាយកឡើងយកកងណាកងនឹងមានរិទ្ធអំណាចប្រសើរណាអូអ្នកណាបានកងនឹងដូចបានអ្វីអ្វីគ្រប់សពណាស្មើនឹងបច្ចុប្បន្ននេះអ្នកមានបញ្ញាមានអ្វីអ្វីគ្រប់សពដែលអាត្មាធ្លាប់បច្ចៈថាមានចំណេះដឹងមានអ្វីគ្រប់សពណាមានតែចំណេះដឹងតែមួយទេទោះបីយើងក្រអត់ខោអត់អាវក៏ដោយតែបើមានចំណេះវិជ្ជាហើយណាដូចមានអ្វីអ្វីគ្រប់សពហ្នឹងហើយទេវតាឲ្យកងនឹងមកដូចគ្នាដែរណាមានកងនឹងដូចមានអ្វីគ្រប់សពចង់បានអីបានហ្នឹងណាយកមកដាក់នៅក្បែរខ្លួនហើយយល់សពណាថាបើមនុស្សពីរអ្នកប្តីប្រពន្ធណាចង់បានអីក្រាន់តែកុសហើយបួងសួងប្រាថ្នាហើយវាយកងម្ដងទៅណាក្នុងមួយថ្ងៃវាយបានតែ3ក្នុងក្នុងមួយជីវិតហ្នឹងវាយបានតែក្នុងក្នុងម្នាក់វាយបានតែ3ដងទេណាហ្នឹងហើយវាយបានតែ3ដងទេណាម្ដងប្រាថ្នាចង់បានអីបានហ្នឹងបងលើកទី2ប្រាថ្នាអីបានហ្នឹងលើកទី3ប្រាថ្នាអីក៏បានហ្នឹងដែរបងកុសហើយប្រាថ្នាទៅចង់បានអីបានហ្នឹងណាដល់ពយល់សពហ្នឹងហើយຕົកកងនឹងក្បែរខ្លួនហ្នឹងបងតែឃើញគេឲ្យពោជ័យណាទេវតាក៏គេអាណិតស្រឡាញ់មនុស្សល្អដល់ភ្ញាក់ពីដំណេកឡើងណាឃើញកងនៅក្បែរខ្លួនហើយនឹកឃើញទេវតាបយលសពហីអូនណាយកមិញបងសម្រាកទៅទេវតាមកបយលសពថាចេះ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 និយាយរាយរាប់ប្រាប់ប្រពន្ធដូចមកបច្ចៈប្រាប់ញាតិញោមមិញអញ្ចឹងបាទណាអើអញ្ចឹងបងឯងសាកប្រាថ្នាលោមមើលហើយយើងកុសសាកមើលចេញដូចសក្តិប្រាថ្នាទេអូ
នឹកប្រាថ្នាតសូមឲ្យខ្ញុំបានមាសបានប្រាក់កៅកងបតូសូរកាន់មកកុំឲ្យខ្វះនាំតែប្របាក់វេទនីខ្ជិលរោស៊ីអោណាំចង់រោស៊ីនាំប្របាក់សុំឲ្យបានមាសបានប្រាក់មកដូចសេចក្តីប្រាថ្នាគោះម្ដងទៅធ្លាក់មាសធ្លាក់ប្រាក់មកមែនញោមអោអីស័ក្តិសិទ្ធិមែនអូនអោស័ក្តិសិទ្ធិមែនហ៎ណាគោះយកតែមាសប្រាក់តែញោមអោមាសប្រាក់យកមកជូនម្ដាយជូនឪពុកធ្វើគេអាឋានជូនម្ដាយជូនឪពុកសន្សំសេចក្តីល្អធ្វើបន់ឲ្យទៀនចាស់ចាស់ស្មុំចចកតបអត់ឃ្លានទូរគុតអីចែកទៀនអោណាមនុស្សល្អអញ្ចឹងបានទ្រាប់មកសង្វាតតែរឿងធ្វើសេចក្តីល្អយកមែនបានទ្រាប់មកសបាយក្លឹបបៀបនេះអត់ទេណាបានទ្រាប់មកនឹកឃើញតែរឿងសេចក្តីល្អធ្វើសេចក្តីល្អណាសង្គ្រោះមេដាបៃតាសង្គ្រោះអ្នកទូរគុតកំសត់អត់ឃ្លានជាងខ្លួនសង្គ្រោះលោកអ្នកមានសិលជាដើមឡាក់នឹងឡាក់ដល់តែតំណឹងហ្នឹងដឹងដល់មិត្តភ័ក្ដិអ្នកសម្លាញ់ម្នាក់ទៀតណែដែលរស់នៅជាមួយគ្នាតាំងពីក្មេងមកបានប្រពន្ធខាតលក្ខណោះដល់ដឹងដល់មិត្តភ័ក្ដិហ្នឹងមិត្តភ័ក្ដិមកអង្វរកអឺសម្លាញ់ហើយឯងវាមានហើយជួយគ្នាផងអើបើមានរបស់ស័ក្តិសិទ្ធិអញ្ចឹងជួយគ្នាផងណាជួយគ្នាផងអ្នកសម្លាញ់នេះកើតសក្តិអាណិតឲ្យកងហ្នឹងទៅប៉ុន្តែផ្ដាំណាអ្នកឯងវាយបានតែ3ដងទេក្នុងមួយជីវិតណាខ្ញុំវាយអស់2ដងហើយនៅតែម្ដងទៀតទេណាអញ្ចឹងអ្នកវាយបានតែ3ដងទេក្នុងមួយជីវិតហ្នឹងអ្នកយកទៅវាយបានតែ3ដងទេបងណាដល់យកទៅដល់ផ្ទះរាយរ៉ាប់ប្រាប់ប្រពន្ធខាតលក្ខណ៍នេះវាឲ្យយបល់វាមិនត្រូវអីបងថាបានប្រាថ្នាអីបានហ្នឹងបងអត់មានប្រាថ្នារឿងទ្រព្យរឿងសម្បត្តិទេប្រាថ្នាតែសុំចំោះខ្ញុំកិច្ចឆាត់ហ្នឹងបងឯងវាយមិនឲ្យបានត្រង់វិញមកបងអស់ហ្នឹងឯងប្រាថ្នាចំោះខ្ញុំត្រង់វាប់ឡើងចង់បានចំោះត្រង់ចង់បានរូបល្អមិនចង់បានសុខចម្រើនមានទ្រព្យអីកើនបានចិញ្ចឹមជីវិតអីគេអីអត់ណាហ្នឹងស្មើនឹងបើមានលុយគិតតែរឿងកែសុតកែសំភ័កកែនេះកែនោះកញ្ចក់ផងខាត់កញ្ចក់ផងលេផងអូគ្រប់សពបែបយ៉ាងណាស្ត្រីយើងអ្នកខ្លះបានប្រពន្ធមកប្រាក់ខែក៏នៅឲ្យប្រពន្ធលាបថ្នាំកញ្ចក់អត់គ្រប់ទេអាប៉ុណ្ណឹងហើយជេរបចោប្រៃជ្រះចេះបឹកល្ងីទៀតមានមិនអត់ទេខាតលក្ខបានកងនឹងមកប្រាប់ប្រើប្រាថ្នាប្រាប់បងអញ្ចឹងខ្ញុំតាំងសច្ចាប្រាថ្នាបងឯងលើកទី1បើបងឯងបានទ្រាប់មកកំអាលវាយយកទ្រាប់អោះវាយធ្វើម៉េចឲ្យប្រពន្ធនេះស្អាតសិនបើបងឯងបានទ្រាប់មកប្រពន្ធមុខអញ្ចឹងបងឯងសុបាយចិត្តដែរអីអោះប្តីប្រពន្ធគេឲ្យយបល់អញ្ចឹងឯងអឺអញ្ចឹងអត់អីទេអូនប្រាថ្នាទៅចាំបងវាយអោះប្រាថ្នាវាប់ទៅវាយទៅវាស្អាតច្មោះអោះប៉ិនវានៅភ្នែកចលៀងកែងនេះអោះអឺខ្ញុំភ្លេចដល់ឃើញតែភ្នែកខ្ញុំចលៀងបងបានច្មោះគេទីថាវាយបានប្រមាណដងយប3ដងវាយម្ដងទៅចំោះនឹងវាស្អាតហើយនៅផ្លែចលៀងនេះទៀតអឺខ្ញុំផ្លេចបងបើប្រាប់តាំងចលៀងភ្នែកនេះតាំងអាចំោះកតឹបនឹងមកជាមួយគ្នាទៅសោះវាយតែមួយសាហើយទៅមកបាទចឹងប្តីក៏ថាអេចឹងកុំឲ្យប្របាក់វិញវាយអាអង្គជាតិណាប្របាក់អង្គជាតិណានាំចង្អាយចង្អាយហើយអាប្តីហ្នឹងម៉ែកាអបរោះហ្នឹងម៉ែតំបងម្ដាយឪពុកអត់ឲ្យយកនាងហ្នឹងទេព្រោះដឹងតែនាងហ្នឹងគេល្បីពេញភូមិតែស្រីខាតលក្ខប៉ាន់វាចង្អាយមកពីអាប៉ាន់ហ្នឹងអូមកពីស្រឡាញ់ប៉ាន់ហ្នឹងអូបាននាំឲ្យខ្លួនក្រលំបាកវេទនារហូតដល់ថ្ងៃហ្នឹងអញ្ចឹងប្តីនេះនិយាយឡើងសុំឲ្យអង្គជាតិទាំងឡាយណាដែលកើតមកវាខ្វះវាខាតវានាំចង្អាយនាំអពមង្គលនាំអបលៈនាំឲ្យក្រនាំឲ្យលំបាកនាំឲ្យវេទនាមិនពេញលក្ខណៈអាអង្គជាតិណាដែលមិនគ្រប់មិនល្អហ្នឹងសុំឲ្យព្រះអង្គយកទៅអស់ទៅប្រាថ្នាឲ្យវាយពើងទៅវាទៅទាំងអស់អាអង្គជាតិដែលជាប់នៅខ្លួនមានប្រមាណហ្នឹងទៅទាំងអស់ខាងរបស់ប្តីនោះក៏ទៅបងអឺអានឹងកតិលោកគេនិយាយអាត្មាមើលរឿងហ្នឹងហើយចេះសើចម្នាក់ឯងដែរបងវាយទៅរកអបោះប្តីនោះវានាំចង្អាយមកពីហ្នឹងបាននាំឲ្យក្រហ៎អូណានិយាយអញ្ចឹងបើទៅរកអបោះប្តីនោះទៅទៀតអូឯងដល់ស្ទាបទៅដូចបាត់អូ
ដល់ពេលបាត់អូអូនហើយអង្គជាតិណាដែលនាំចង្អាយទៅរងអស់ទៅរងបោះបងទៀតហើយបើនៅមួយសាទៀតទេវាយមួយសាទៀតទេនេះឥឡូវបងសួរសម្រាប់ចាហើយបើវាយយកទ្រពអូនឯងអត់អាហ្នឹងអូនឯងព្រមទេយកទ្រពបើតែស្អីបើអត់មានអាហ្នឹងបងវាយឲ្យមកវិញមកបងនៅតែមួយសាទៀតវាយទៅបានមកគ្រប់3នឹងវិញបានតែប៉ុណ្្នឹង3ដងវាយបាន3ដងណាទីបំផុតបានតែ3នឹងហ្នឹងហើយបានប្រពន្ធចង្រៃបានប្រពន្ធអបលៈឃើញហ៎ខាតលក្ខណាអារបស់ត្រូវបានហើយក៏វាមិនគួរនឹងបានមិនបានទៅទៀតប៉ិនរឿងហ្នឹងមកវិភាគដល់2កន្លែងទី1មកពីបានប្រពន្ធហ្នឹងខាតលក្ខទី2មកពីខ្វះបុណ្យវាមិនត្រូវបានទ្រពហ្នឹងវាមិនត្រូវបានប្រើរបស់ហ្នឹងព្រោះរបស់ហ្នឹងទេវតាគេឲ្យដល់អ្នកដែលមានបុណ្យឯណោះមែនសម្រាប់អ្នកហ្នឹងឯណាទោះបីជាគេឲ្យក៏វាមិនប្រើកើតដែរដូចអាបច្ចៈមិញអ្នកខ្លះមានទ្រពហើយក៏ប្រើទ្រពហ្នឹងអត់កើតដែរណាមានរបស់ហូបហើយក៏ហូបរបស់ហ្នឹងមិនកើតដែរខ្វះបុណ្យបាទញាតិញោមដែរពិចារណាខ្លួនឯងទេញោមតែពិចារណាថាដល់ពេលយើងធ្លាប់ក្រលំបាកអាធ្លាប់ឃើញអ្នកខ្លះក្រលំបាកវេទនាបាទនៅលោកថ្ងៃអង្គុយគិតវិភាគមើលរឿងក្នុងសង្គមហ្នឹងណារបៀបរស់នៅរបស់សัตว์លោកសពថ្ងៃហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចអូមកឃើញអ្នកខ្លះក្រពីមុនដល់ពេលកូនជួនការរស់ស៊ីទៅស្រាប់តែវាឡើងមានដល់ឡើងមានខំប្រឹងតបតែងម៉ែអ៊ំនេះក៏ទិញកវលទិញខ្សែកទិញខ្សែដៃទិញអាវថ្មីថ្មីឲ្យទិញឡានឲ្យទិញឡានល្អឲ្យម៉ែជិះឲ្យអ៊ំជិះគាត់ថាអញមិនចេះជិះទេជិះអាឡានតម្លៃរាប់ម៉ឺនហ្នឹងអញពុលក្អួតងាប់អញបើឡានដឹកស្មៅបានអញជិះកើតណែបើចេះណែខ្វះបុណ្យវាមិនត្រូវបានតែជិះអាហ្នឹងហើយញោមមានតែគិតខ្លួនឯងចឹងហ៎ណាអ្នកខ្លះកូនគេកាត់សពុតអាវថ្មីថ្មីឲ្យល្អអញថាអញចេះស្លៀកទេអញខ្មាស់គេអញដូចយើងអៀនខ្លួនណាអញស្លៀកបានតែសពុតប៉ះមែនទេបនវាមិនដល់ត្រូវប្រើរបស់ហ្នឹងអាហ្នឹងចឹងណាខ្វះបនណារស់នៅទោះបីមានរបស់ហើយក៏ប្រើរបស់ហ្នឹងមិនកើតអាហ្នឹងចឹងហើយមែនប៉ិតវាមានប៉ិតចឹងបងណារស់នៅសពថ្ងៃនេះចឹងបានអាត្មាបញ្ជាក់ថាខំប្រឹងសន្សំសក្តិល្អចម្រើនសេចក្តីល្អមកឲ្យបានច្រើនគ្រប់គណៈចិត្តណាសន្សំសេចក្តីល្អឲ្យបានច្រើនគ្រប់គ្នាហើយជាងកន្លះម៉ោងហើយបានណាចាំជួបគ្នាថ្ងៃក្រោយទៀតហ៎ហើយនេះលោកកូននេះលោកបួសមកភ្លើងហើយមិនមែនទេហ៎លោកនៅក្នុងវត្តហ៎ហើយមានម្អងមុនម្អងមកហើយបច្ច័យទេសនាបានប្រមាណជាង300,00030ប្រមាណ330,000ដក 50,000 ប្រគិនលោកបច្ច័យ4ហើយសល់ប្រមាណចូលប៉ុនម្ចាស់ប៉ុនវិញបាទហ្នឹងហើយសំបានប៉ុនបានកសល់300,000ហ្នឹង300,000ជាងហ្នឹងដក 50,000 មកចូលប៉ុនអានៃប្រគិនបច្ច័យ4លោកហើយសល់ប្រមាណចូលរួមចំណែកក្នុងកម្មវិធីប៉ុនសប7ថ្ងៃថ្ងៃនេះវិញណាសំបានប៉ុនបានសល់តាមបានស័យជ្រះថ្លារៀងរៀងខ្លួនសំអនុមោទនីបាទឡាននេះលែងជិះឡានឈ្នួលហើយជិះឡានលូនឯងវិញហ៎ដល់អញ្ចឹងទៅសាំងចាក់ខ្លួនឯងទេមិនអីទេណាពីមុនចេះដកថ្លៃឈ្នួលសាំងឡានមកពីពេទ្យវិញគេតែងຕົកប្រគេនឲ្យបាត់អាត្មាលុកឡានអាត្មាមុននោះធ្វើសាលារៀនឲ្យក្មេងនៅស្វាយរៀងនោះណាដល់លុកធ្វើសាលារៀននឹងអស់ទៅជិះឡានឈ្នួលមករយៈដល់តែអាពាតធ្ងន់ទៅសាំងនៅថៃនោះ2ខែមួយខែជាង2ខែនៅបាងកកនោះណែនៅតក្រែប៉ែតទេណែ72ខែហ្នឹងសឹងលើក្រែប៉ែតរហូតបានវារៀងជ្រះច្រើនហ្នឹងបងនិយាយខ្លះគាត់ថាដូចគុណមកមួយជើងនេះដូចរៀងជ្រះច្រើនជាងមុននេះច្រាស់ច្រើនជាងមុនហ៎ជ្រះច្រើនជាងមុនណែ
គឺងាជ្រះច្រើនជាងមុនມັນມັນច្រើនម៉ានទេញោមតែមកវែកពីវែកហ្នឹងបាទហើយមិនមែនមកវែកដូចគេរាប់បាតទេណាអត់ទេអឺសឹងលើក្រែប៉ែតរហូតបានវាយើងជ្រះច្រើនជាងមុនថាតាមយាយយ៉ៃអ្នកកជ្រៀងអឺដល់អញ្ចឹងមកវិញញាតញោមអ្នកហើយបើសិនជាក្រៅពីស្បង់ជីវរនៅអញ្ចឹងទេមិនដឹងរកអីមើលទេក៏ចិត្ត 50,000-40,000 ជាងក៏តែមកឈឺហ្នឹងអោះបណ្ដាសាពុទ្ធបរិស័ទទាំងអស់ញាតញោមអាដាមទាវពុទ្ធបរិស័ទចិត្តឆ្ងាយក្នុងប្រទេសក្រៅប្រទេសអីគាត់ប៉ជួយមកគ្រប់គ្នាជាពិសេសញាតញោមអ្នកនៅឯនាយសមុទ្រតសើញាតញោមទឹកចិត្តញាតញោមអរគុណញាតញោមច្រើនណាស់ប៉មកផ្លិចឈ្មោះគាត់អស់ហើយដែលគាត់ផ្ញើបច្ច័យមកជួយណាជួយព្យាបាលជួយគ្រប់សពប៉ណាតាំងពីមើលនៅស្រុកខ្មែររហូតដល់ស្រុកគេនោះណាបើសិនជាមិនបានពុទ្ធបរិស័ទទាំងអស់គ្នានឹងទេថ្មមិនដឹងទៅយកអីយកឲ្យគេទេអណារកអីឲ្យគេបានបើសំបីតាឡានក៏លុបធ្វើសាលារៀនអស់ប៉ហើយវាចៃដន់ឈឺធ្ងន់នឹងទៅទៀតមិនដឹងរកអីមើលតែណាបានពុទ្ធបរិស័ទប៉ុនញោមប៉ុនឃើញហ៎ប៉ុនប៉ុនកុសលប៉ុនជួយដោយប៉ុនអញ្ចឹងអណាគាត់ជួយយើងមើលយើងមកអស់ចិត្តហើយណាជាហើយគាត់មកដល់វិញគាត់ទិញឡាននឹងទុកប្រគេនយើងឲ្យបាត់ទៀតអណាសរសើរទឹកចិត្តឡាននេះគាត់ទិញ3គ្រួសាររួមគ្នាបាសកាមូវួយបាសកាឡាំស៊ីម៉េងណាប្រៃប្រពន្ធដៃប្រពន្ធគាត់នឹងគ្រួសារគាត់ណាហើយនឹងអឺញោមបាសកាសុកគៀងណាហើយនឹងប្រៃគាត់ខាងហាងលីកោនោះអមកគាត់ទិញទុកឲ្យបាត់អណាតែប៉ុន្តែមិនដឹងថាតើគម្រោងត្រូវធ្វើអីទៀតលោកយកទៅធ្វើនៅអស់ទៀតហើយស្រួលបងណាមិនទាន់មើលឃើញកន្លែងណាត្រូវធ្វើទៀតទេអណាហើយបើមានក៏ទុកសិនដែរជីះម៉ាយ៉ាក់សិនអណាជីះឡានឈ្នួលក៏ដូចមិនស្រួលប្រហែលដែរពិបាកដែរឥឡូវប៉ុណ្្នឹងចុះ